នទីបំផតស្ថាប័ន WMO World Meteorological Organization បានចេញលិខិតផ្លូវការហើយដែលបានដកហូតសិខាវត្ត WMO ពីកីឡាករ Diego នឹងបិទមិនឲ្យប្រកួតគ្រប់ប្រតិការដែលរៀបចំដោយស្ថាប័នមួយនេះនាពេលអនាគត នៅក្នុងសិក្តីថ្លែងការណ៍បានឲ្យដឹងថាកីឡាករ Tiago ប្រព្រឹត្តខុសលក្ខន្តិកៈនៃបទបញ្ជាផ្ទៃក្នុងរបស់ស្ថាប័ន WMO ដែលបានប្រកួតដណ្ដើមខ្សែក្រវាត់គុណថៃប៉ុន្តែបាយទៅកំត្ររក្បាច់គុណមួយផ្សេងទៀតក្រោយដណ្ដើមបានខ្សែក្រវាត់ WMO មួយថៃកាលពីថ្ងៃទី1ខែ মে សាពីការប្រកួត APEX 5 series នៅប្រទេសអាលម៉ង់កន្លងទៅកីឡាករ Tiago Teixeira បានប្រកាសជាសាធារណៈថារូបគេឡើងប្រកួតដណ្ដើមខ្សែក្រវាត់នេះគឺដណ្ដើមឲ្យគុណខ្មែរមិនមែនមួយថៃទេសកម្មភាពឆ្លៀកខៅគុណខ្មែរចောင်းតុងជាតិខ្មែរនៅជាប់នឹងខ្លួន បានធ្វើអ្នកគាំទ្រថៃនិងសហព័ន្ធ WMO ដែលចរកកម្មស្ថាប័នមួយថៃទូកំហឹងនឹងបានកម្រៀងដក40វាត់ដែលដណ្ដើមបានវិញនោះផងដែរយ៉ាងណានៅវេលាម៉ោង2:30នាទីរហ فيذ ថ្ងៃទី6ខែមេសាឆ្នាំ2023នេះស្ថាប័ន WMO បានចេញលិខិតផ្លូវការបង្ហោះនៅលើផេករបស់បញ្ជាពេកទូកំហឹងរបស់ទីអ៊ូគូនឹងបានប្រកាសដក40វាត់នោះទៅវិញនៅក្នុងសាលិខិតនោះគូបញ្ជាក់ថាកីឡាករថេស៊ីរ៉ាបានហ្វឹកហាត់និងរៀនប្រដាល់មួយថៃអតិចารย์ឆ្នាំរហូតទៅបានការប្រកួតប្រជែង ក្នុងកម្រិតខ្ពស់បំផត់គាត់ថែមទាំងមានស្នាមសាក់ជាមួយនឹងពាក្យមួយថៃ ដែលបានសរសេរនៅលើខ្នងរបស់គាត់គាត់រស់នៅលើកោះសាមុយក្នុងប្រទេសថៃដែលបានជិះរົດភ្លើងទៅវឹកហាត់នឹងវឹកហាត់នៅទីនោះដែលមានក្លឹបជីវកម្មសិទ្ធមួយឈ្មោះ Super Eight Muay Thai និងបានអាងកឡោកមកថានឹងជួយសព្វសាយពាណិជ្ជកម្មប្រតិការកីឡាប្រដាល់មួយថៃនៅកីឡាឋានមួយក្នុងប្រទេសថៃផងដែរពេលនេះកីឡាករ Tiago Bajie Aang Tha លោកមិនមែនជាអ្នកប្រដាល់មួយថៃទេហើយជំនួសមកវិញនៅបំណងចំបតតํานាងឲ្យសិល្បៈគុណមួយ seign ទៀតបន្តពេលនេះសារលិខិតដ៏ដែរនោះបានបញ្ជាក់ថាបន្តពីការពិនិត្យមួយ យ៉ាងមុតចត់នៅសកម្មភាពរបស់គាត់ទាំងមុននិងក្រោយក៏ប្រកួតយើងបានរកឃើញអាកัปក្រិយារបស់គាត់ធ្វើឲ្យកីឡាករប្រដាល់មួយថៃមានភាពអបអន់សកម្មភាពរបស់កីឡាករទីហ្គោមានហេតុផលនយោបាយនៅបង្ខំពីការមិនចូចិត្តកីឡាករមួយថៃក្នុងគោលបំណងបង្ខូចកីឡាករជាតិរបស់ប្រទេសថៃនិងញុះញង់ឲ្យមានការស្អប់ខ្ពើមគាត់បានបន្តទៀតខ្លួនឯងទាំងដែលគាត់កំពុងប្រកបអាជីពរបស់គាត់នៅក្នុងប្រទេសថៃដោយមានការជួយជ្រៀតជ្រែកពីលោក Garibaret ដែលជាប្រធាន WMO នៅក្នុងប្រទេសអាឡម៉ង់និងជាអ្នកសព្វស្ាយកម្មវិធី big 5 series ផងដែរកន្លងមកលោកបារ៉េតមិនត្រឹមតែផ្ដល់ឱកាសឲ្យគាត់ដ៏អស្ចារ្យក្នុងការប្រកួតប្រជែងក្នុងកម្មវិធី WMO World Title 5បំណោះទេប៉ុន្តែថែមទាំងបង្រៀនក្បាច់គុណមួយថៃឲ្យគាត់នៅឯកន្លែងរបស់គាត់ងារប្រទេសអាល្លឺម៉ង់ថែមទៀតផងដោយឈរមើលមរតកនេះនិងហេតុផលដែលចាយនៅខាងលើគាត់ត្រូវបានដកហូតសិទ្ធិរបស់ WMO World Title របស់គាត់ជាផ្លូវការនិងត្រូវបានហាមឃាត់សកម្មភាពនានារបស់ WMO ងារពេលអនាគតទាំងអស់ទោះយ៉ាងណា SBMU មិនតន់ទទួលបាន ការបំភ្លឺកីឡាករទីហ្គោចំវិញករណីដកហូតសិខវត្តនេះនៅឡាយទី